សួស្តីអ្នកដែលកំពុងមើលវីដេអូនេះទាំងអស់គ្នាជាទីរាប់អានជាពិសេសវីដេអូនេះជូនចំពោះសហគ្រិនដែលកំពុងជាប់គាំងការលក់មិនសូវដាច់ក្នុងមុខចំនួនឬសេវាកម្មរបស់អ្នកទាំងអស់គ្នាជាទីរាប់អានខ្ញុំសង្ឃឹមថាក្រោយពីអ្នកបានមើលវីដេអូនេះហើយនឹងបង្កើនការលក់រហូតពី 10% ទៅ 15% បន្ថែមទៀតខ្ញុំសូមចូលរួមប្រធានបទរបស់យើងតែម្ដងទៅការផ្សព្វផ្សាយតាមរយៈ YouTube ហើយប្រធានបទថ្ងៃនេះខ្ញុំសូមលើកនិយាយថាតើ YouTube ខុសពីបណ្ដាញសង្គមផ្សេងទៀតយ៉ាងដូចម្ដេចខ្លះបាទ YouTube ជាបណ្ដាញសង្គមមួយមានលក្ខណៈពិសេសក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មហើយជាលក្ខណៈខុសប្លែកពីបណ្ដាញសង្គមផ្សេងៗ YouTube មានការរីងស្ងួតដោយអ្នកធ្វើទីផ្សារទេ YouTube មានការផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈវីដេអូហើយ YouTube បង់លុយទៅឲ្យ YouTube នៅពេលដែលអនាគតអតិថិជនរបស់អ្នកមើលវីដេអូដែលខុសពីបណ្ដាញសង្គមដទៃការភ្ជាប់ទំនាក់ទំនងជាលក្ខណៈសង្គមនិងបង្កើតឲ្យមានការលក់ YouTube អាចទាញអតិថិជនរបស់អ្នកចូលមើលវីដេអូ7 ទៅ 8 ដងនៅពេលដែលអ្នកដាក់ការផ្សព្វផ្សាយក្នុង YouTube ដើម្បីទាញចំណាប់អារម្មណ៍របស់ពួកគេការបង្កើតការលក់និងបន្តការទិញជាបន្តបន្ទាប់វីដេអូនិងរបៀបនៃការបង់លុយធ្វើឲ្យអ្នកបង្កើតយីហោរបស់លោកអ្នកនៅក្នុងបណ្ដាញសង្គមខ្លះមានបញ្ហាទៅលើការឆ្អែតនៅក្នុងការធ្វើទីផ្សារហើយក្រុមហ៊ុនព្យាយាមផ្សព្វផ្សាយចំពោះក្រុមមនុស្សដដែលដូចជានៅក្នុងគេហទំព័រជាដើម YouTube គ្រប់ការផ្សព្វផ្សាយទាំងអស់សុទ្ធតែជាវីដេអូតែមួយគត់បើសិនជាអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សម្រាប់លោកអ្នកនិងជាកម្លាំងចិត្តរបស់ខ្ញុំក្នុងការរួមចំណែកនៅវីដេអូដែលមានប្រយោជន៍សម្រាប់អ្នកនិងរួមចំណែកធ្វើឲ្យមានការរីកចម្រើនរបស់អស់លោកអ្នកសូមមេត្តាចុចជួយ like share comment ហើយនិង subscribe channel របស់ខ្ញុំផងបាទសូមអរគុណច្រើនសូមជម្រាបលាបាទអរគុណ